មកដល់ហើយផលិតកម្មសាន់ដេយើងខ្ញុំបាននាំមកនៅរឿងដ៏ល្អពិសេសគឺរឿងព្រាយដៃគោលចាំពីថ្ងៃទី29 30 31និងថ្ងៃទី1វេលាម៉ោង2ម៉ោង4:30នាទីនិងម៉ោង7យប់នៅមហោស្រពរតនៈក្រុងបានលុងខេត្តរតនគិរីនឹងមានការច្រៀងផ្ទាល់ជូនទស្សនាពីលោកខេមរៈស្រីមុនកញ្ញាសុខពិសីនិងតារាល្បីៗប្រចាំផលិតកម្ម Sunday ផងដែររឿងរ៉ាវពីអតីតកាលកាលណាដែលគូនេះរបូតចេញពីក្បាលនាងវាមានបីសាច់ដល់បកដៃនេះវានឹងសន្ធឹកលើនាងវិញជាមិនខានហើយរំធត់ព្រឺព្រួចនោះនោះបាទីឲ្យយើងចូលផ្ទះផងខ្សែភាពយន្តខ្នាតធំដំបូងគេដែលថតនៅប្រទេសសិង្ហបុរីខ្ញុំសប្បាយចិត្តណាស់ដែលនាងជាអភិរក្សភាសាខ្មែរទីនេះគឺជានិមិត្តរូបរបស់ប្រទេសសិង្ហបុរីពេលរៀនចប់បងមានទូរនីតិច្រើនណាស់ដើម្បីជួយកសាងប្រទេសជាតិដោយសារភាពកតញ្ញូមិនខ្លាចអ្វីទេម៉ែខ្ញុំមិនបានខ្មោចទេអាកូនខ្មោចម៉ែនៅណាសម្ដែងដោយកម្ពុជាតារាចម្រៀងពេញនិយមខេមរៈសិរីមន្តនិងកញ្ញាសុខពិសីព្រមទាំងតារាល្បីៗប្រចាំផលិតកម្ម Sunday ជាច្រើនរូបទៀតចុះម៉ែខ្ញុំជាខ្មោចក៏ដោយក៏មិនត្រូវសម្លាប់គាត់ដែរព្រៃដៃគូលមានមិនចាំងតែ4ថ្ងៃប៉ុណ្ណោះចាំពីថ្ងៃទី29 30 31និងថ្ងៃទី1វេលាម៉ោង2ម៉ោង4:30នាទីនិងម៉ោង7យប់នៅមហោស្រពរតនៈក្រុងបានលុងខេត្តរតនគិរីyou